潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自救。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。你身邊，微絲呼吸擦肩，不速之約讓一切成試煉。តាំងជានឹងណាតាំងពីគាត់លែងបានពិសោធន៍ឆ្នាំអារម្មណ៍មិនល្អរាល់ថ្ងៃចង់ឲ្យខ្ញុំជួលគេយកដល់តំណែងតំណងពួកយើងមិនបានទេបើមិនបានយកដល់កូនខ្ញុំផងក៏បានទេឲ្យគាត់ត្រឡប់ទៅរឹងចាក់ឱសថទៅលោកឧស្សាហ៍និយាយថាគាត់ជាមនុស្សពូកែពិបាករកគាត់ខ្លាចជាខ្មាំងចំនួនមិនបានទៅសូម្បីតែខ្ញុំក៏លោកមិនជឿដែរអ្នកណាថាខ្ញុំមិនជឿនាងបានន័យថាលោកព្រមឲ្យគាត់ត្រឡប់ទៅធ្វើការយើងជឿចិត្តនាងមិនមែនបានន័យថាយើងជឿគេអាចបោកនាងកថាបានអត់ទេតាំងជឿនមិនបោកខ្ញុំទេកាលណាលោកមិនអត់ខ្ញុំតាក់ទងជាមួយនឹងយ៉ុងសិនខ្ញុំស្ដាប់លោកព្រោះខ្ញុំយល់ខ្ញុំក៏ព្រមបែកជាមួយគេភ្លាមលោកមិនចង់លេបទៅដានតំណែងតំណងពួកយើងខ្ញុំមិនដែលប្រាប់ឲ្យអ្នកណាដឹងខ្ញុំស្ដាប់លោកគ្រប់យ៉ាងខ្ញុំសុំប៉ុណ្ណឹងហេតុអីលោកឲ្យខ្ញុំមិនបានមើលនាងចោះទឹកមុខស្លេកស្លាំងប្រហែលជាខ្វល់រឿងនេះដល់ថ្នាក់គេងមិនលក់ត្រឡប់ទៅសម្រាប់ឲ្យបានច្រើនមិនចាំបាច់គិតច្រើនទេប៉ុន្តែខ្ញុំបារម្ភតង់ជៀននឹងរឿងរវាងពួកយើងនាងចិត្តខ្លាចជាម្ដាយគេហើយទោះជាមិនបារម្ភខ្លួនឯងក៏ត្រូវតែបារម្ភពីកូនដែរខ្ញុំយល់ហើយយើងមិនអាចជូននាងទៅបានទេចាំយើងទៅហៅតាក់ស៊ីឲ្យកុំអាចទៅអីតម្រាំយើងបានជួបគ្នាលោកនៅកំដរខ្ញុំតិចទៅណាហានីមកនេះមកខ្ញុំតែងបបរនឹងចាក់ហ្វាយយកមកឲ្យហើយមកនេះចាក់ហ្វាយបងនេះម៉ាក់ប្រាប់ខ្ញុំថាខ្ញុំទម្ងន់ញ៉ាំមិនបានខ្លាចក្តៅក្នុងទើបខ្ញុំចង់ញ៉ាំតែបបរនេះញ៉ាំទៅបងប្រយ័ត្នក្តៅផងណាអូនសម្លាញ់យកមិននេះបងជាអ្នកខុសមិនគួរខឹងខ្វះសតិមកពីបងអារម្មណ៍មិនល្អខ្លួនឯងតែយកទៅទម្លាក់លើអូនសម្លាញ់ឲ្យបងសុំទោសណាល្ងងមែនបាត់ខឹងហើយហ៎យកមិនទៅលើតបុលមែនទេយកមិញខ្ញុំកេងមិនលក់តែឡើងទៅអង្គុយលេងខាងលើអូនមិនកេងក្បែរបងក៏កេងមិនលក់ដែរអូព្រមទទួលឲ្យមែនទេថាយកមិញបងធ្វើពុតព្រោះបងមិនដឹងថាត្រូវប្រាប់អូនយ៉ាងម៉េចហើយអារម្មណ៍ក៏មិនល្អខ្លាចជេរគេឯងហើយត្រូវឆ្លោះគ្នាទៀតអូនកុំខឹងនៅបងអីណាបងមានអ្វីអញប្រាប់ខ្ញុំបានតាខ្ញុំគឺជាប្រពន្ធបងខ្ញុំព្រមឲ្យបងជេររំសាយកំហឹងតែមិនចង់ឲ្យបងបែកខ្នងមើលរំលងខ្ញុំដឹងហើយតើទៅបងឈប់ធ្វើអញ្ចឹងទៀតហើយបើសិនជាមានអ្វីទៀតបងនៅពីគ្រូជាមួយអូនម្នាក់ទុកម្នាក់ឯងនោះទេកុំខឹងអីណាបានខ្ញុំខឹងបងមែនខ្ញុំតែងបបោយកមកឲ្យបងអីខ្ញុំក៏ខុសដែរយកឲ្យនៅឡើងទៅលើដំបូលទុកបងក្នុងបន្ទប់តែម្នាក់ឯងទៀតខ្ញុំចាប់មែនតែនចង់ធ្វើអ្វីក៏ធ្វើភ្លាមបងចូលចិត្តចរិតរបស់អូនមិនដូចជាដុកទ័រវិនទេស្គាល់គ្នាជាង10ឆ្នាំហើយនៅហ៊ានក្បត់គ្នាទៀតតែអូនមិនចឹងទេអូនគ្មានថ្ងៃក្បត់បងនឹងកុហកបងទេហើយ
ភ្ញាក់ព្រឹកឡើងក៏និយាយឡើងព្រឺសម្បល់ឆាប់ញ៉ាំទៅកុំឲ្យទៅជាក់តាន់ មានរឿងសំខាន់ចង់ប្រាប់បងមិនតន់ដុតថ្មិញទេ ស្អុយណាស់ឆាប់ទៅដុតថ្មិញសិនទៅបងសម្លាញ់ខ្ញុំទៅទិញគ្រឿងសម្អាងបន្តិចណា បាទ បាទបងធុញទៅចាំខ្ញុំនៅហាងអាហារមុនចុះបន្តិចទៀតជួបគ្នា បាទ សួស្តីលោកក្រែក្មេងនីងធ្វើអំពីឈើមកពីញូហ្សេឡង់ថែមទាំងមានស្តង់ដារអូស្ត្រាលីនិងអង់គ្លេសការចេញម៉ូដមកក៏មានកម្មសិទ្ធិផងដែរមានសុវត្ថិភាពចាំខ្ញុំយកលិខិតធានាឲ្យមើល មិនបាច់ទេខ្ញុំអានរួចហើយ ចា៎ ខ្ញុំយកក្រែនេះនាងជួយរៀបឲ្យខ្ញុំមួយឈុតផងខ្ញុំទិញឲ្យមិត្តភ័ក្តិ ចាស់លោកអរគុណហើយ ខ្ញុំចង់បានរទេះក្មេងទៀត រទេះក្មេងនៅខាងនោះចាំខ្ញុំជួយណែនាំជូន លោកប្តីបងទិញអីក្រែក្មេងរទេះក្មេងអី អូទិញឲ្យមិត្តភ័ក្តិ ហ្វាំងស៊ីវហ្វាំងជាអ្នកណាមិនដែលឮឈ្មោះមិត្តបងម្នាក់នេះទេ ភរិយាដុកទ័រអូ ដុកទ័រអូបងដឹងគេចេញហើយអីឮយ៉ាងសិនប្រាប់ថាគេជាខ្មាំងចំនួនមកបង្កប់ខ្លួន គេទៅហើយយ៉ាងណាក៏គេប្រកែកដែរធ្លាប់រកលុយឲ្យក្រុមហ៊ុនយើងមនុស្សយើងទុកមុខឲ្យគ្នាខ្លះថ្ងៃក្រោយអាចសហការគ្នាបានទៀត តែបងចេះរើសរបស់ប្រើក្មេងដែរអីហេតុអីមិនឲ្យខ្ញុំរើសឲ្យបងចង់នាំខ្ញុំទៅណា បន្តិចដឹងហ៎ បងចង់ទៅរបស់ឲ្យកូនអី ត្រូវលើអូនថាចង់បានក្រែក្មេងរទេះក្មេងយកខិតទៅបានទៅអានច្រើនដងហើយទើបនាំអូនមក យកចិត្តទៅដាក់ល្អមែនដុកទ័រអូចែកដនមែនតែនម្នាក់នេះហ្វាំងស៊ីហ្វាំងប្រពន្ធលោកមែនទេលោកថាំងអ្នកស្រីថាំង មែនណាចែកដនណា ឮថាភរិយាលោកទំងន់ហើយនាំគ្នាមកទិញរបស់ប្រើក្មេងមែនទេអេក្រែនេះល្អណាស់ទុកថាអូខេទេក្រែនេះរឹងមាំល្អខ្ញុំចូលចិត្តបងភ្នែកមុតមែនរើសក្រែដែលអ្នកស្រីជាងចូលចិត្តក្រែពួកយើងចេញលុយឲ្យហើយស្អាតហាងនឹងផ្ញើទៅផ្ទះពួកលោកទុកថាជាកាដូដែលយើងឲ្យក្មេង មិនចាំបាច់ទេក្រែងចិត្តណាចាំពួកយើងទិញខ្លួនឯង មិនអីទេយើងស្គាល់គ្នាយូរហើយមិនបាច់ក្រែងចិត្តទេមែនហានេះជាសណ្ដានចិត្តលោកថាំងជាមួយអ្នកស្រីថាំងមែនហើយចែកដាន់ជួបគ្នាហើយតែផឹកតែជាមួយគ្នាទៅល្អទេមិនបាច់ក្រែងចិត្តទេទៅជាមួយគ្នាទៅតោះ សូមទោសផងអ្នកស្រីថាងត្រូវរំខានអ្នកស្រីទិញអីវ៉ាន់ឲ្យកូនខ្ញុំ ពួកលោកទៅទៅរៀបការមានកូនលឿនមែនតែនអបអរសាទរបងសម្លាញ់បងថាបងជាមួយលោកថាំងនៅមានឱកាសបានរួមការងារគ្នាដែរទេសហការគ្នាមកច្រើនឆ្នាំហើយបើមិនសហការបន្តគួរឲ្យស្ដាយណាស់លោកថាំងលោកក៏ដឹងថារោងចក្រដំបូងដែលដុកទ័រអូសហការជាមួយគឺហុងជឺនិយាយឲ្យស្រួលស្ដាប់គឺគាត់ចាប់កំណើតពីហុងជឺគាត់គ្មានថ្ងៃធ្វើរឿងខុសចំពោះក្រុមហ៊ុនទេបើគាត់ក្បត់ជាមួយក្រុមហ៊ុនពិតមែនពេលនេះគាត់ទៅនៅជាវ័យហើយអ្នកស្រីជាងយើងចែកដានបានជួបគ្នាផឹកតែជាមួយគ្នាកុំនិយាយរឿងការងារអីម្យ៉ាងទៀតពេលសម្រាប់លោកថាំងមិនចូលចិត្តនិយាយរឿងការងារទេប៉ុន្តែលោកថាំង តាមពិតទៅខ្ញុំចង់និយាយជាមួយដុកទ័រអូជាយូរណាស់មកហើយដុកទ័រអូមានពេលមកនិយាយគ្នាបន្តិចទៅ អរគុណលោកថាំង អូសូមស្លាញ់ប្រយ័ត្ន រលាអត់ធ្វើការយ៉ាងម៉េចនឹងមេការនៅឯណាសុំទោសផងអ្នកនាង មិនអីទេខ្ញុំមិនអីទេ ទៅយកកណាត់ត្រជាក់មកបាទ ខ្ញុំសុំតែបន្ទប់ទឹកសិន បងទៅដែរ បន្ទប់ទឹកស្រីបងទៅកាត់អីទុកឲ្យខ្ញុំវិញខ្ញុំទៅជាគ្នា អរគុណអ្នកស្រី ជជែកគ្នាសិនទៅ បាទ អូខេទេអរគុណអ្នកស្រីថាំងមិនអីទេប៉ិនក្រាញ់ចិត្តទាំងប្តីទាំងប្រពន្ធតាមពិតដុកទ័រអូធ្វើការនៅក្រុមហ៊ុនយើងយូរឆ្នាំហើយទោះចេញមកហើយក៏ធ្វើមិត្តនឹងគ្នាបានមែនទេត្រូវហើយនាងចិត្តដិតជាមួយលោកថាំងអីអត់ទេជួបគ្នាបានតែប្រហែលលើកហេតុអីបានសួរបែបនេះព្រោះខ្ញុំឃើញគាត់ចេញពីធ្វើការភ្លាមក៏ទៅរកទិញក្រែនិងរទេះនៅហាងភ្លាមសរសេរឈ្មោះនាងជាអ្នកទទួលបានជាខ្ញុំគិតថានាងមិនបានជាលោកថាំងចិត្តដិតនឹងគ្នាខ្លាំងសង្ស័យលោកថាំងគិតថាដុកទ័រអូមិនសូវនៅផ្ទះដាក់ឈ្មោះខ្ញុំងាយស្រួលជាង
អញ្ចឹងហ៎នាងដឹងដែរទេធម្មតាលោកថាំងនៅ office ធ្វើការពីព្រឹកដល់ល្ងាចដឹងទេសូម្បីតែកាដូគម្រប់ខួបរៀបការយើងគាត់ក៏ផ្ដាំឲ្យលេខាទិញឲ្យដែរទើបខ្ញុំគិតថាគាត់បារម្ភពីនាងណាពេលនាងធ្វើមិត្តស្រីយ៉ុងស៊ិនខ្ញុំក៏ចង់ជួបនាងដែរតែក្មេងសម័យនេះក៏ប្លែកណាស់បានមួយផ្លែតក៏បែកគ្នាវិញ តែនាងពូកែណាស់ពេលបែកគ្នាជាមួយនឹងយ៉ុងស៊ិនហើយក៏បានស្វាមីល្អថែមទាំងមានទម្ងន់ទៀតស្រីប្រហែលជាចំណានខ្លាំងណាស់អ្នកស្រីថាំងសរសើរពេកហើយទុកថាខ្ញុំជាចាស់ទុំម្នាក់ស្ដាប់ខ្ញុំនិយាយណាដុកទ័រអូជាបរិសុទ្ធចិត្តស្មោះជាស្វាមីដ៏ល្អនាងត្រូវថ្នាក់ថ្នមគេទុកឲ្យបានល្អខ្ញុំដឹងហើយខ្ញុំយល់ដឹងក៏ល្អហើយប្រាប់តាមត្រង់ខ្ញុំជាមួយចេញធានរៀបការយូរហើយឆ្លងកាត់ព្យុះភ្លៀងមកយ៉ាងច្រើនដែលអាចរស់នៅជាមួយគ្នាដល់រាល់ថ្ងៃនេះបានមិនបាច់ផ្លូវព្រោះតែព្យុះទាំងអស់នោះព្រោះខ្ញុំដឹងច្បាស់ថាអ្នកជាប្រពន្ធត្រូវចេះឲ្យកិត្តិយសស្វាមីពេលខ្លះត្រូវចេះធ្វើជាមិនដឹងមិនឮទើបអាចស្រឡាញ់គ្នាដល់ថ្នាក់នេះបាន នាងគិតថាមនុស្សដូចខ្ញុំចិត្តទលាព្រមឲ្យគាត់ទៅចិញ្ចឹមស្រីផ្សេងបានទេតាមពិតមានច្រើនដងណាស់ដែលខ្ញុំដឹងធ្វើជាមិនដឹងព្រោះត្រូវឲ្យកិត្តិយសគាត់តែមិនមែនបានន័យថាខ្ញុំព្រមឲ្យស្រីផ្សេងឆក់ឱកាសចូលមកបាននោះទេរួមទាំងនាងដែរខ្ញុំអីនាងក៏ជាស្រីអ្នកស្រីថាំងយកច្រឡំហើយ បើយកច្រឡំក៏ល្អមនុស្សយើងត្រូវមានច្បាប់មានទម្លាប់ធ្វើជាប្រពន្ធគេហើយកុំបំពេញចេញមកគួរនៅកន្លែងរបស់ខ្លួនឯងនាងយល់សម្ដីខ្ញុំនិយាយទេអ្នកស្រីជាងអ្នកស្រីថាំងក៏បារម្ភអីខ្ញុំស្រឡាញ់ស្វាមីខ្ញុំណាស់ហើយដឹងក៏ចំហខ្លួនឯងច្បាស់ បែបនេះល្អបំផុតយើងចូលមកយូរហើយឆាប់ចេញទៅល្អជាងទឹកតែតិចអស់ហើយ អូលោកទេ ហើយកំពុងធ្វើហ្នឹងខ្ញុំចង់ខ្ចីទូលវី កំពុងតែប្រើការឬចាំយកទៅបានទេ នៅម្នាក់ឯងហើយចូលមកតង់នឹងហ្វាំងហ្នឹង អូបែបនេះមិនមកខ្ចីទេគឺមករកបាយហូបច្រើនជាងចេញទៅខាងក្រៅថ្ងៃនេះខ្ញុំមិនចូលចក្រានទេ ហេត្រឡប់ហើយ ស្អីគេ កាលពីក្មេងមិនដែរលេងទេក្រៅពីរឿងអសរមិនធ្លាប់លេងអីទេមើលទៅ និយាយច្រើនមែនជួយដំឡើងឲ្យផង នេះលោកខៅមែនទេខ្ញុំគ្រាន់តែលេងសើចតើ មុខខ្ញុំជាមនុស្សចិត្តចង្អៀត បាននេះថាមិនអីមកតង់ច្បាស់ជាធ្វើរបស់ឆ្ងាញ់ឲ្យលោកហូបជាមិនខានទេកុំភ្លេចហៅខ្ញុំណា គ្មានស្អីទេមនុស្សដាច់ដាមបានណាលោកហូបបាយផ្ទះខ្ញុំច្រើនដងហើយណាលោកត្រូវជួយដំឡើងទុកថាសងគុណណា ប្រកាសជាបានគ្រឿងក្មេងប្រហែលជាថ្លៃណាស់មានឲ្យ ខាងចេញធានឲ្យមក ក្រែងបាយបាក់គ្នាឯងតើ ក៏ត្រូវដែរថ្ងៃនោះខ្ញុំទៅដើរលេងជាមួយនឹងហ្វាងចង់ទៅទិញក្រែកូនក្មេងក៏បានជួបជាមួយលោកថានៅប្រពន្ធរបស់គេទិញក្រែកូនក្មេងឲ្យយើងដំបងយើងថាមិនយកទេតែគេបង្ខំឲ្យយើងយកទៅយើងទទួលទៅម្យ៉ាងទៀតខាងចេញធានសួរខ្ញុំថាមានឱកាសត្រឡប់ទៅសហការគ្នាទេ ពិតមែនទេ ប្រាប់ឲ្យក៏លោកមិនជឿដែរគេប្រាប់ឲ្យខ្ញុំទៅជួយហុងជឿទៀតផង ព្រោះតែហ្វាំងទៅបោះខាងជីងធានមែនដែរទេ មែនទេហេតុអីក៏លោកដឹង ខ្ញុំស្មានតែផ្ដាស់ទុកថាមិនបាននិយាយ ហេតុអីទៅមានអីចង់និយាយជាមួយខ្ញុំមែនទេមានអីឆាប់និយាយទៅ គឺអញ្ចេះទេពីហ្វាំងជាមួយនឹងយងសិនបែកគ្នាលោកក៏ធ្លាប់គិតទេថាហេតុអីបានជាគេឆាប់រៀបការជាមួយលោកម្លេះ គេដឹងទាំងផែនដីហើយហ្វាងដឹងថាខ្ញុំពិសោធន៍ថ្នាំអាឡែស៊ីស្បែកឲ្យគេគឺធ្វើឲ្យគេរភើបចិត្តព្រមរៀបការជាមួយនឹងខ្ញុំ ហើយធ្លាប់គិតទេថាហេតុអីក្រេក្មេងបានមកស៊ូលហ្វាំងហាមកភ្លាមខាងជីងធានក៏ព្រមឲ្យលោកត្រឡប់ទៅហុងជឺភ្លាម លោកចង់និយាយអី ខ្ញុំមានរបស់ចង់ឲ្យមើល មិនក៏ខ្លាចជាបែបនេះហើយរូបនេះថតតាំងពីពេលណាហេតុអីហ្វាងនៅជាមួយនឹងឋានចិញ្ធាន តែចេះចិត្តសិនថ្ងៃនេះខ្ញុំញាប់ពីព្រឹកខ្ញុំឃើញហ្វាំងនៅលើដបូលអាគីម្នាក់ឯង ខ្ញុំដឹងព្រោះម្សិលមិញខ្ញុំឆ្លោះជាមួយនឹងហ្វាងទើបនាងឡើងទៅអង្គុយនៅខាងលើទៅរឿងនេះខ្ញុំដឹងច្បាស់ហើយពាក់ព័ន្ធអីជាមួយឋានចិញ្ធាន លោកស្រាប់ខ្ញុំនិយាយសិនទៅ
ខ្ញុំឃើញគេម្នាក់ឯងទើបខ្ញុំទៅនិយាយលេងតែពេលដែលនិយាយទូរស័ព្ទរួចក៏រត់ចូលមកគេកំពុងតែទម្ងន់ខ្ញុំបារម្ភទើបបានជាខ្ញុំតាមពេលដែលចុះដល់ក្រោមក៏ឃើញគេឡើងតាស៊ីខ្ញុំក៏តាមទៅ គេទៅរកທາງជិះធាន ក្រៅពីនេះមានអីកើតឡើងមើលរូបគូទៅបានជុល មិនអាចទេ ខ្ញុំក៏មិនចង់ប្រាប់លោកខ្លាចលោកដឹងហើយគឺមានផលប៉ះពាល់ប៉ុន្តែក្នុងនាមជាមិត្តភក្តិខ្ញុំមិនចង់លាក់បាំងទេលោកព្រិនរូបចេញមកធ្វើទៅ យ៉ាងម៉េចខ្ញុំយករូបទៅសួរឲ្យច្បាស់ថាត្រូវជាស្អីនឹងគ្នា លោកចង់ដឹងពិតមែនទេបើហ្វាំងមកសួរបែបនេះខ្ញុំទទួលជោគមិនបានទេ អូមិនព្រមទទួលមិនបានផតតាំងនៅនៅមុខមិនបានប្រើកុំព្យូទ័រកែរូបទេ អូខេលោកចង់ដឹងហេតុអីហ៎បានជាທາງជិញធានឲ្យប្រពន្ធលោកហ្វាំងក៏ជោគលែបានគេបានទៅហៅខ្យល់លើដំបូលអាគារទូលភ្លឺមិនស្រួលខ្លួនវិលមុខទើបប្តីលើស្មាលោកທາງជឿសុភាពបរោះលោកចង់ដឹងហេតុអីបានជាທາງជិញធានដឹងថាហ្វាំងពេញចិត្តក្រែក្មេងមួយណាចៃដនណាលោកនេះតែអញ្ចឹងឯងមិនចេះគ្មានអ្នកណាត្រូវរង្វាន់ធំទេដែលគេទិញឲ្យក្មេងព្រួយជុលមុខដល់លោកທາງជិញធានទុកលោកជាមនុស្សសំខាន់គេចង់ទិញរបស់ឲ្យលោកដើម្បីផ្សះផ្សាទំនាក់ទំនងអញ្ជើញលោកទៅជួយការងារគេ ផ្សះផ្សាតំណែងតំណងបែបនេះហ៎ ខ្ញុំគ្រាន់តែដាក់ទិនលោកឲ្យមានសតិ ហើយចង់ឲ្យធ្វើយ៉ាងម៉េចធ្វើដូចជាគ្មានអ្វីកើតឡើង លោកកំខឹងអីឡើងទៅខាងលើផឹកបៀវិញទៅចាំនិយាយ ខ្ញុំមិននឹងគួរចាត់ការយ៉ាងម៉េចទេ លោកដឹងថាពួកគេទៅជួបគ្នានៅពេលណា ខ្ញុំធ្វើមិនទៅខ្ញុំមិនដឹងថាពួកគេស្និទ្ធស្នាលយ៉ាងនេះទេ ពេលនោះហ្វាំងគឺជាមិត្តសេរបស់ចុងស៊ិនមានថ្ងៃមួយហ្វាំងបានទៅរកចុងស៊ិននៅអ៊ីហ្វីសចុងស៊ិនមិននៅលេខាក៏ឲ្យហ្វាំងទៅជួបលោកខាងជិញធានក្រោយពេលដែលបានជួបខាងជិញធានថ្ងៃនោះគេក៏បានសប្បាយជាមួយនឹងចុងស៊ិនភ្លាមលោកក៏ចាត់ខ្ញុំនេះជាជនទី ខ្ញុំចាំបានថ្ងៃរៀបការທາງជិះធានក៏មកដែរ 3ខ្ញុំឲ្យឱកាសម្ដងទៀតនៅអាចដូចចិត្តទាន់ មិនបាននិយាយទេខ្ញុំដឹងខ្លួនថាកំពុងធ្វើអីថ្ងៃនេះខ្ញុំប្រកាសជារៀបការជាមួយគាត់ ខ្ញុំចាំបានថ្ងៃនោះមនុស្សនិយាយជាមួយហ្វាំងក្នុងបន្ទប់កូនកំមុំប្រាប់ឲ្យនាងគិតឲ្យបានល្អបើបដូរចិត្តនៅទាន់ពេលម្នាក់នោះជាທາງជិះធានប្រកបណាស់ ស្មានមកដល់ថាທາງជិញធានជាមួយនឹងហ្វាំងគេធ្វើបែបនេះអញ្ចឹងតើពេលដែលហ្វាំងអារម្មណ៍មិនល្អក៏រត់ទៅរកគេ ម៉ោង 4 កន្លះត្រូវទៅពិនិត្យពោះណាបងទៅជាមួយគ្នា មិនបាច់ទេម៉ោង 4 ល្ងាចបងមានអ្នកជំងឺខ្ញុំទៅខ្លួនឯងបាន អូនចង់ទៅខ្លួនឯងអញ្ចឹងប្រយ័ត្នខ្លួនផងទៅ អាឡូបន្តិចចាំខ្ញុំទៅខ្ញុំឲ្យប្តីខ្ញុំដឹងមិនបាននោះទេបន្តិចទៀតជួបគ្នាបាយបាយ ចេះប្រយ័ត្នផង ហានីមកយ៉ាងម៉េចបានបងតាមខ្ញុំមកអីសុំទៅផងបងដឹងថាខ្ញុំមកលួចទិញស្បែកជើងកែងខ្ពស់ទើបបងលួចតាមមកខ្ញុំមិនគួរលាក់បាំងបងនោះទេ ឆាប់ចូលទៅរត់ទៅ កូនណាស្អាតខ្លាំង ចូលស្រួលតិចទៅអូននេះភ្នែកមុតជាងបងទៅទៀតអូនរើសទៅចង់បានមួយណា ស្បែកជើងម៉ាក់នេះធ្លាប់លក់អស់ម្ដងហើយថ្ងៃនេះទើបចូលមកថ្មីខ្ញុំចាំបានអ្នកនាងប្រាប់ថាពេលអីវ៉ាន់មកឲ្យឆាប់ប្រាប់ភ្លាមទើបខ្ញុំទុកជូនអ្នកនាងមកគូទៅ ហានីកូនណាល្អ លោទាំងពីរគូហើយជាប់ចិត្តទាំងពីរគូអញ្ចឹងទិញទាំងពីរគូទៅល្អទេខ្ញុំចង់ប្រាប់ថាមកគូមានតែមួយលេខប៉ុណ្ណោះឯង មែនអីកុំអីល្អជាងពេលនេះខ្ញុំទម្ងន់ពាក់កែងខ្ពស់ពិបាកដាស់ហើយមានគ្រោះថ្នាក់ទៀតខ្ញុំយកបាតធម្មតាបានហើយអរគុណ ចាចាំខ្ញុំរៀបចំជូន អូនស្រឡាញ់គូននេះតា កុំអីល្អជាងមុននេះក្រជើងខ្ញុំភ័យណាស់ម្យ៉ាងទៀតពេលនេះកំពុងតែទម្ងន់ខ្ញុំមិនចង់ដួលមែនតែន ដឹងគឺល្អហើយអ្នកតងន់មកគូណាពាក់កែងខ្ពស់ពេកទេ ហើយបងឲ្យខ្ញុំពាក់ធ្វើអី ឬអូនចូលចិត្តយប់ហើយមិនទាន់គេងទេកំពុងធ្វើអីហ្នឹង អត់ទេខ្ញុំស្កែនរូបអេកូនិងអេមែលឲ្យអ្នកម៉ាក់ រូបទៅនេះគឺធ្វើឲ្យម៉ាត់ទាំងអស់
អត់ទេរូបទាំងនេះគឺទុកឲ្យកូនអេខ្ញុំចង់ធ្វើកម្រងឲ្យជាងសេហ្វាងយករូបដែលពួកយើងរូបដែលតាក់ទងគ្នារក្សាទុកតែកូនកាត់មកហើយយករូបកូនដាក់ជាមួយវាដែរ ធំដុំណាស់តា មែនហើយអរគុណហានី មិនអីទេងងុយហើយទៅគេងទៅអូនមិនគេងកូនត្រូវការគេងចាំបងធ្វើបន្តឲ្យ ក៏បានដែរកុំភ្លេចផ្ញើអ៊ីមែលឲ្យម៉ាក់ខ្ញុំផងណា បងដឹងឆាប់ទៅគេងទៅ កុំនៅដល់យប់ជ្រៅពេកសុបិនល្អ សុបិនល្អ អាឡូដុកទ័រអូមែនណាខ្ញុំចង់នាំប្រពន្ធទៅពិនិត្យម្ដងទៀតនៅម៉ោង 2 នេះម៉ោង 2 មែនទេបានអញ្ចឹងចាំជួបគ្នាអរគុណច្រើន ហានីម្សិលមិញយើងទៅពិនិត្យរួចថ្ងៃនេះពិនិត្យទៀតហើយអី មុននេះរ៉េម៉ុនគេផ្ញើសារមករកបងសួរថាចង់ឲ្យចោះពិនិត្យទឹកភ្លោះដែរអត់ម្សិលមិញមិនបានពិនិត្យទើបថ្ងៃនេះគេចង់ឲ្យពិនិត្យ ចាស់ទឹកភ្លោះអី មើលដំណរពូនអូនក៏ដឹងថាអូនកើតជំងឺអាឡែស៊ីស្បែកពិនិត្យឲ្យល្អិតល្អន់ដើម្បីសុខចិត្ត បងនិយាយត្រូវខ្ញុំក៏មិនចង់ឲ្យកូនខ្ញុំឈឺ ពេលល្ងាចបងទៅជាមួយអូន មិនបាច់ទេថ្ងៃនេះបងមានណាត់ជាមួយលោកថាំង បងដឹងណាត់គេម៉ោង 4 ល្ងាចនាំអូនទៅសិនចាំទៅរកគេក៏ទាន់ពេល មិនអីទេបងអាចត្រូវប្រើពេលត្រៀមខ្លួនលើកនេះបងត្រូវតាំងចិត្តណាខ្ញុំទៅម្នាក់ឯងបានហើយ បានអូនទៅខ្លួនឯងក៏បានដែរ ប៉ាថាម៉េចហ្នឹងចង់ឲ្យដុកទ័រអូមកវិញអញ្ចឹងហ៎មែនតែគេធ្លាប់ធ្វើជាជនបង្កប់ប៉ាឲ្យគេមកវិញមិនបានទៅ មែនហើយលោកថាំងបើលោកឲ្យគេមកវិញបុគ្គលិកផ្សេងទៀតនឹងគិតយ៉ាងម៉េច ហើយពួកឯងទៅរកមនុស្សជំនួសគេបានដែរទេកុំថាឡើយនៅហុងកុងទូទាំងអាស៊ីក៏រកមនុស្សបកកែបែបនេះមិនបានដែររោងចក្រឱសថហុងជឺចង់ផលិតថ្នាំអាល់ហ្សៃមឺបើចង់ឈ្នះជាវ័យយើងត្រូវពឹងលើគេតែគេធ្លាប់ក្បត់យើងម្ដងហើយយើងមិនគួរឲ្យឱកាសគេជាលើកទី 2 ទេទោះគេធ្លាប់ក្បត់យើងតែយើងមិនបានប្រកាន់ទេឲ្យឱកាសគេមកវិញទើបគេយល់ព្រមជួយយើងអស់ពីចិត្តយ៉ងសិនការងារពិសោធន៍ថ្នាំទោះមានគ្រឿងចាក់ទាន់សម័យក៏មិនសំខាន់ស្មើធនធានមនុស្សដែរប៉ុន្តែលោកប៉ាបើសិនឯងឈប់និយាយទៅយើងសម្រេចចិត្តរួចហើយលោកថាំងដឹកតើអូមកហើយដឹកតើអូ លោកថាំង សូមស្វាគមន៍ត្រឡប់មកហុងជឺ ពីមុនធ្លាប់មានរឿងខ្លះលុបវាចោលបំភ្លេចវាចោលទៅ សមជាលោកថាំងមានទស្សនវិស័យមែនទោះជាមានរឿងអីកើតឡើងក៏ដោយក៏លុបចោលបំភ្លេចដល់ជោគជ័យតែគំនិតបែបនេះជានិកខ្ញុំធ្វើអត់បានទេ មកអង្គុយចុះសិនមក បាទ សង្ឃឹមថាការសហការពួកយើងនឹងប្រសើរឡើងវិញ ពិតហើយអញ្ចឹងខ្ញុំមិនស៊ីពេលលោកច្រើនទេណាខ្ញុំចង់បរលោកថាងនៅថ្ងៃនេះព្រោះមានទិន្នន័យមកស្នើជូនលោកថាងមើលខ្ញុំនៅទំនេរជឿថាលោកថាងក៏ដឹងដែរ
ខ្ញុំសើចអ៊ីនធឺណិតរួចទៅហើយរកទិន្នន័យមកពិសោធន៍ទីបំផុតធ្វើឲ្យខ្ញុំបានរបស់ថ្មីជឿថាអាចបន្ថយជំហានការពិសោធន៍ថ្នាំអាល់ហ្សៃមឺបានទិន្នន័យក្នុងនេះសូមចេញមើល ល្អអើយ ណាលោកថាងសុំទោស លោកប៉ាកើតអីអត់ ចាប់ឲ្យជាប់ លោកមានចេតនាមែនទេរឿងតែងទួចមិនអីទេ សុំទោសលោកថាងចៅដឹងខ្ញុំទៅតែនឹកឃើញថាគួរនិយាយលក្ខខណ្ឌជាមួយលោកថាងសិនហើយចាំឲ្យលោកអានទិន្នន័យ មែនហើយមែនហើយ អញ្ចឹងយើងនិយាយគ្នាតែម្ដងទៅសុំទោសម្ដងទៀតណាខ្ញុំដឹងថាលោកថាងមិនចាប់អារម្មណ៍ថ្នាំអាឡែស៊ីស្បែកស្អីទេដូច្នេះខ្ញុំមកលើកនេះក៏មិនចង់បន្តទៀតដែរព្រោះថាខ្ញុំចង់ពិសោធន៍ថ្នាំអាល់ហ្សៃមឺតែមួយមុខទេហើយជំរុញចូលទីផ្សារឲ្យបានឆាប់បំផុតបើសិនជាអាចទៅរួចថ្នាំអាល់ហ្សៃមឺគឺជាថ្នាំដែលរកកម្រៃបានមហិមាដូច្នេះលក្ខខណ្ឌរបស់ខ្ញុំគឺសូមចែកភិហ៊ុនពាក់កណ្ដាលរបស់ហុងជឺតែម្ដង ភាគហ៊ុនពាក់កណ្ដាលលោកឈួតទេ ខ្ញុំឲ្យកូនប្រុសរបស់ខ្ញុំប្រើត្រកូលលោកថាងភិហ៊ុនពាក់កណ្ដាលមិនច្រើនពេកទេ ប៉ុណ្ណឹងហើយថាមិនច្រើនទៀតដែរពិតមែនលោកជាអ្នកជំនាញផ្នែកនេះតែលោកក៏ភ្លេចថាបើគ្មានរោងចក្រយើងក៏គ្មានផ្លូវពិសោធន៍ជោគជ័យលោកចង់បានភាគហ៊ុនពាក់កណ្ដាល យ៉ងសិនក៏មកក្រនបាននៅមុខខ្ញុំមិនសោះណារឿងលោកមូលបកាច់ខ្ញុំមិនទាន់គិតបញ្ជីផង ខ្ញុំមូលបង្កាច់លោកលោកមានផលតាំងទេ Dr. O លោកដឹងថាខ្ញុំមិនយល់ព្រមជាមួយលោកស្រាប់ហើយបានន័យថាលោកមិនចង់សហការជាមួយគ្នាជាថ្មីទេ ដុកទ័រអូលោកថាងមានចិត្តចង់សហការជាមួយលោកគម្រោងរឿងគាត់អី ខ្ញុំនឹងឲ្យរករឿងគេនោះគេវិញទេដែលទុកខ្ញុំជាអាល្ងងបើលោកមកព្រមលើកភាគហ៊ុនពាក់កណ្ដាលឲ្យខ្ញុំរឿងសហការមិនចាំបាច់និយាយទៀតទេបានណា ហេតុអីខ្លាចជាបែបនេះធម្មតាគាត់មិនមែនមនុស្សគ្មានហេតុផលខ្ញុំដឹងថាគាត់ចង់ត្រឡប់ទៅពិសោធន៍ថ្នាំអញ្ចេះចុះខ្ញុំនឹងឆាប់ទៅសួរគាត់ថាមានរឿងអ្វីកើតឡើងទៅបាយបាយឡារបស់ហានីតើហានីលោកខាងប្រាប់ខ្ញុំថាបងសុំភិហ៊ុនពាក់កណ្ដាលទៅព្រមត្រឡប់ទៅធ្វើការរឿងវាយ៉ាងម៉េចវិញ គេទេមករាយការណ៍នឹងអូនលឿនមែនតើប្រហែលជានិយាយត្រូវគ្នាល្អណាស់ ហើយបងក៏ដឹងថាហុងជឿសំខាន់ចំពោះលោកថាំងហេតុអីបងហ៊ានសុំភិហ៊ុនពាក់កណ្ដាលរបស់គាត់ក្រែងបងចង់ត្រឡប់ទៅពិសោធន៍ថ្នាំវិញញីបងកើតអីបងត្រូវការអ្វីឲ្យប្រកាសទៅ ទោះជាគេព្រមលើកភាគហ៊ុនពាក់កណ្ដាលឲ្យក៏ប៉ះពៅអ្វីដែលបងបាត់បង់បានដែរ ខ្ញុំដឹងបងខាងដែលគាត់ចាប់ថាបងជាខ្មាំងបងមានអារម្មណ៍ថាបាត់បង់កិត្តិយសគេឈ្មោះណាស់មែនទេតែបងដែរជាចិត្តលោកថាំងខ្លាចឬក៏អត់គាត់ព្រមឲ្យបងទៅវិញបានន័យថាគាត់ឈប់ប្រកាន់បងហើយហេតុអីបងនៅតែធ្វើបែបនេះតែបងត្រូវការអ្វី គឺតែលោកថាងសម្រាប់ថាបងជាប្តីអូនឬមួយក៏គេជាប្តីអូន បងនិយាយអី ព្រោះគេមានជាងបងធ្វើចំនួនប្រកាន់ជាងបងគេឈ្មោះល្បីទើបមានកូនជាមួយគេមែនទេ បងនិយាយអីរបស់បង បងដឹងថាអូនលួចតែរកគេជួបជាមួយគេក្រៅខ្នងបងគេដឹងសូម្បីតែអូនចូលចិត្តក្រែកូនក្មេងបែបណាក៏ទិញឲ្យអូនឆ្លោះអីកូនថ្ងៃណាក៏គេដឹងព្រោះក្មេងមិនមែនជាកូនបងមែនទេក្មេងមិនមែនតកូលជូនគឺតកូលថាង មិនមែនទេហានីបងចូលច្រឡំហើយ អូនចង់ឲ្យបងធ្វើប្តីអូនណាស់មែនទេមែនពីមុនបងបណ្ដាគិតទេថាបងអាចមានប្រពន្ធក្មេងស្អាតដូចជាអូននេះបានជាបងប្រាប់ខ្លួនឯងថាពេលរៀបការជាមួយអូនហើយបងនឹងធ្វើជាប្តីដ៏ល្អបងនឹងថ្នាក់ថ្នមតែការពិតវិញនោះអូនទុកបងជាកង់សកួរសម្រាប់អូនក ង់សកលស្អីទៅខ្ញុំអត់ទេខ្ញុំស្រឡាញ់បងប៉ុណ្ណាបងមិនដឹងទេដែលខ្ញុំរៀបការជាមួយបងព្រោះចង់នៅជាមួយបងដល់ថ្ងៃស្លាប់ខ្ញុំស្រឡាញ់តែបងម្នាក់ប៉ុណ្ណោះ មិនបាច់សម្ដែងល្ខោននៅមុខបងទៀតទេអ្នកដែលអូនស្រឡាញ់គឺថាងចិញ្ធានមិនមែនបងទេហើយថាងចិញ្ធានមានប្រពន្ធទៅហើយទើបអូនរៀបការជាមួយបងដើម្បីប្រព័ន្ធភ្នែកមនុស្ស មិនមែនទេឆាប់និយាយទៅកាន់តែនិយាយកាន់តែពិបាកស្ដាប់កាន់តែគួរឲ្យខឹង បើហ៊ានធ្វើតើខ្លាចស្អីទៅហាងតែមានកូនជាមួយនឹងគេទៀតផងគិតថាបងព្រមទទួលកូនម្នាក់នេះ Honey រកឃើញហើយនៅ រកមិនឃើញខ្ញុំមិនដឹង ហើយទេទៀតទៅ ហ្វាងដឹងខ្លួនហើយ អ្នកបង ហ្វាងចាំមិនហើយ ហេតុអីខ្ញុំមកនៅទីនេះ មុននេះគឺនេះខ្យល់កមានគេនាំនាងមកទីនេះ ចាកូននោះកូនខ្ញុំយ៉ាងម៉េចហើយ
នេះម៉ាក់កូនខ្ញុំយ៉ាងម៉េចហើយ គី ប្រាប់ម៉ាកូនខ្ញុំយ៉ាងម៉េចហើយ អ្នកបងប៉ែតប្រាប់ថាអ្នកបងរលូតកូនហើយ ហើយមើលនេះនិយាយអីមិនក៏ខ្លាចជាបែបនេះ ប៉ែតប្រាប់ថាក្មេងក្នុងផ្ទៃមិនរឹងមាំស្រាប់ហើយអារម្មណ៍អ្នកបងឆេឆាវទើបធ្វើឲ្យងាយរលូន មិនពិតទេមិនពិតខ្ញុំមិនជឿបោកខ្ញុំមែនទេនេះម៉ាក់មិនមែនការពិតទេមែនទេប្រាប់ខ្ញុំមកថាមិនមែនជាការពិតទេកូនខ្ញុំមិនបានទៅណាទេ តែចាក់ចិត្តសិនទៅដល់ហ្វាងហ្វាង ហ្វាងហ្វាងស្ងប់អារម្មណ៍សិនទៅ កូនខ្ញុំរឹងមាំល្អណាស់ ស្ងប់អារម្មណ៍សិនទៅ អី ហ្វាងហ្វាងស្ងប់អារម្មណ៍សិនទៅណា មិនពិតទេមិនពិតទេ ស្ងប់អារម្មណ៍សិន ហេតុអីបានជាបងឯងមិនទាន់មកតិចគេបាត់សមោតទៅណាទៅ ខ្ញុំតែរកច្រើនដងហើយតែតាក់ទងមិនបាន តងជៀនខ្ញុំចង់ជួបបងប្រុសនាងដាក់ទូរស័ព្ទមកខ្ញុំទៅរកគាត់ឲ្យមក ខ្ញុំតែទៅផ្ទះតែទៅគ្លីនិកហើយតែមិនជួបបងធំទេគាត់ប្រហែលជាកំពុងធ្វើរឿងសំខាន់គ្មានពេលទទួលទូរស័ព្ទឬគាត់អាចធ្វើបាត់ទូរស័ព្ទបន្តិចគាត់មកហើយ មិនមែនការពិតមិនមែនការពិតមិនមែនការពិត ហ្វាងបើតងជៀនដឹងថាយើងរកគេនឹងបញ្ញាប់មករកកូនស្ងប់អារម្មណ៍ មិន សិ អី ន ទេ ទៅ មែនទេកូននៅរស់អ្នកម៉ាក់ ក៏ប៉ុន្តែខ្ញុំសង្ហាក៏មិនសង្ហាថែមទាំងថតទៀតផងខ្វាងគេមកស្រឡាញ់ខ្ញុំយ៉ាងម៉េចបានទៅខ្ញុំធ្លាប់គិតថាខ្ញុំជាបរិសុទ្ធសំណាងល្អបំផុតប៉ុន្តែការពិតវិញនាងទុកខ្ញុំជាកងសកួរជាកបីដែលមានស្នែងលើក្បាល បានហើយ សវឹងយ៉ាងម៉េចជ្រុលជាកបីល្ងីល្ងើទៅហើយមិនអញ្ចឹងមិនត្រូវគេពាក់ស្នែងឲ្យហើយថែមទាំងយកកូនអ្នកផ្សេងមកចិញ្ចឹមទៀតអញ្ចឹងសមជាមនុស្សប្រុសដែរទេ ហើយគិតធ្វើយ៉ាងម៉េចបន្ត មកដល់ដំណាក់កាលនេះទៅហើយបកក្រោយវិញមិនបានទេត្រូវតែលែងគ្នា លោកគិតច្បាស់ហើយ បើខ្ញុំមិនលែងគ្នាជាមួយនាងសូម្បីតែគេទៅយកកូនប្រុសក៏មិនសល់ដែរសូម្បីតែបន្តិច យ៉ាងណាក៏ដោយឲ្យទៅលោកជ្រើសរើសខ្ញុំឲ្យគេទៅជួយលោកស្រាប់ហើយ សម្លាញ់មកជុលកៅគ្នា អាឡូគេនៅជាមួយខ្ញុំបានខ្ញុំនឹងឆាប់ទៅភ្លាម ស្អីទៀតហើយយកខ្ញុំមកបាំងមុខទៀតហើយណែណាទេហើយហៅគេមកផឹកជាមួយគ្នា ហើយមួយទៅមកប្រាប់ថាហ្វាងជុំពេទ្យ ខ្ញុំនេះផ្ដេសផ្ដាស់ចេះតែភ្លេចទូរស័ព្ទក្នុងឡានទៅកើត ក៏មិនទុកខ្លួនឯងអីមកពីលោកមិនដឹងថាហ្វាងកើតអី វិវោហើយមិនដឹងជាហ្វាងជាមួយកូនយ៉ាងម៉េចទៅហើយទេ លោកមិនចាំបាច់ផ្ញើប៉ាល់ទេក្រែងថាមិនជាកូនលោកឯង តែហ្វាងគេមិនព្រមទទួល ទៅ clinic ទៅមើលលទ្ធផល DNA ទៅគឺដឹងហើយ អាឡូរ៉េម៉ុនខ្ញុំដុកទ័រអូលទ្ធផលចេញមកហើយនៅច្បាស់ហើយអរគុណ យ៉ាងម៉េច លទ្ធផល DNA ចេញមកហើយដូចគ្នាបេះដាក់ បានន័យថាជាកូនខាងជីងធីន ខ្ញុំថាលោកទៅវិញទៅអ្នកម៉ាក់ទៅទីរបស់ប្រើឲ្យខ្ញុំបន្តិចគាត់មកវិញហើយបើគាត់ឃើញលោកនៅទីនេះវាមិនល្អទេ អើយនាងខ្លាចជាបែបនេះឲ្យយើងទៅវិញមិនបានទៅ មកពេលខ្ញុំឆេឆាវមុននេះខ្ញុំនៅទីនេះម្នាក់ឯងសឹកក៏ចង់ជួបលោកបានជាទេរក ហ្វាងយើងថាលាតត្រដាងរឿងពួកយើងទៅឃើញនាងខូចចិត្តបែបនេះយើងអាណិតនាងណាស់ មិនបានទេបានលេតដឹងហើយលោកត្រូវប្រាប់យ៉ាងសិនយ៉ាងម៉េចលោកត្រូវប្រាប់អ្នកផ្សេងថាម៉េចខ្ញុំមិនចង់ខ្លាចជាបន្ទុកលោក នាងបារម្ភតែពីអ្នកផ្សេងហេតុអីមិនបារម្ភពីខ្លួនឯងខ្លះទៅត្រូវហើយចុះដុកទ័រអូពេលនេះគេគួរតែនៅកំដរនាង ខ្ញុំក៏មិនដឹងគាត់មិនបានមកតាំងពីខ្ញុំចូលមន្ទីរពេទ្យមិនលេះ មិនក៏ខ្លាចជាបែបនេះ ថ្ងៃមិញពេលនិយាយជាមួយលោកក្រៅទៅរកពេទ្យពិនិត្យខ្ញុំជួបគាត់ចាត់ថាខ្ញុំជាប្រពន្ធលោកចាត់ថាកូនជារបស់លោកខ្ញុំឆ្លោះជាមួយគាត់សង្ស័យមកពេលខ្ញុំចិត្តក្តៅពេកទើបខ្យល់កហើយក៏រលត់កូន
ហេតុអីគេធ្វើជាមួយនាងបែបនេះយើងមិនគួរឲ្យគេរួចខ្លួនក ុ ទេ ំអីខ្ញុំសុំវល់កុំអី ទៅវិញហើយហើយមើលតែច្បាស់ជាទេហើយលោកទៅមើលហ្វាំងលោកត្រូវគិតមើលឲ្យបានច្បាស់កុំឲ្យស្ដាយក្រោយ ជាងតុងជៀនចុះមកយើងមានរឿងចង់និយាយជាមួយឆាប់ចុះមកស្ដាប់មិនឮទេចុះមកណែចុះមកស្ដាប់មិនឮទេណែកុំមកទៅជាងតុងជៀនណែដល់គ្រាធ្វើអីជប់បាយគ្រាភ្លាម ហើយជប់ បាយគ្នាទៅស្ងៀម អានេះសៀមជប់ហើយជប់ទៅផ្លែប៉ោមនេះប៉ែមណាស់ អត់ទេរសជាតិដូចធម្មតាថ្ងៃនេះបងដូចជាអារម្មណ៍ល្អដល់ហើយ ថ្ងៃនោះបងបានឃើញທາງជីងធានជាមួយនឹងជីនតងជីនឆ្លុះគ្នាត្រូវប៉ូលីសចាប់ទៅប៉ោះប៉ូលីសឃើញអ្នកដែលធ្វើប៉ាម៉ាជើងស្លាប់វីគ្នាអស់ចិត្តជាងវីជាមួយនឹងពួកគេទៀត បងឯងខ្ញុំដឹងថាបងគុំជាងតង់ជៀនជាមួយថាំងចេញធានចង់ឲ្យពួកគេស្លាប់តែកូនក្នុងផ្ទៃហ្វាំងគេបរិសុទ្ធ បងមិនដែរចង់ឲ្យហ្វាំងរលូតកូនទេបងក៏មិនចង់ឃើញគេឈឺចាប់ដែរ អញ្ចឹងបងល្អជាមួយហ្វាំងណាឬក៏បងស្រឡាញ់គេ មែនបងធ្លាប់ស្រឡាញ់គេ ចាកាលណាមិនញ៉ៃហ្វាំងបន្តហេតុអីចាប់គូឲ្យគេជាមួយជាងតង់ជៀន ដើម្បីសងសឹកបងត្រូវលះបង់ស្នេហាសិនបងចង់ឲ្យជាងតងជៀនបានស្រីដែលគឺស្រឡាញ់បំផុតហើយក៏ត្រូវឈឺចាប់នឹងការបាត់បង់ បងត្រូវលើកនារីដែលបងស្រឡាញ់បំផុតឲ្យទៅប្រុសផ្សេងហើយអ្នកនោះក៏ជាស្ត្រីបងប្រហែលជាឈឺចាប់ណាស់ ការសងសឹកមិនមែនជារឿងដែលមានក្តីសុខទេបងជ្រើមិនបានដូច្នេះមិនថាឈឺចាប់ប៉ុណ្ណាក៏ត្រូវសងសឹកដែរ Honey កូនម៉ែ Honey កូនម៉ែកុំអី Honey ថៃហ្វាំងសុំទៅផងខ្ញុំស្មានថាលោកគឺតង់ជៀន នាងជួយសុបិនអាក្រក់ ខ្ញុំយល់សប្តិឃើញកូនខ្ញុំគួរឲ្យស្រឡាញ់តែកូនសួរខ្ញុំថាអ្នកម៉ាក់ហេតុអីបានបោះបង់ខ្ញុំរត់តាមកូនតែតាមមិនទាន់ កុំគិតច្រើនអីពេលនេះនឹងទៅសម្រាប់ឲ្យបានច្រើនព្យាបាលខ្លួនឲ្យជា ខ្ញុំកេងមិនលក់ពេលខ្ញុំបិទភ្នែកក៏ឃើញមកកូនពេលនេះតង់ជៀនមិនខ្វល់នឹងខ្ញុំទេខ្ញុំកេងមិនលក់ពិតមែន
បើគេមិនខ្វល់ជាមួយនឹងបែបនេះនាងចាំបាច់ត្រូវខូចចិត្តដើម្បីគេធ្វើអី ខ្ញុំគ្រប់គ្រងមិនបានគ្រប់គ្រងមិនបាន ខ្ញុំមានវិធីជួយនាងបិទភ្នែកទៅ 月光光照地堂，芳芳你乖乖瞓落床。聽朝阿媽要趕插秧咯，阿爺睇牛要上山角。蝦仔你快高長大咯。 លោកប៉ាអ្នកម៉ាក់ផែនការសងសឹកដើរបានល្អណាស់ទោះបីជាមានការឈឺចាប់តែខ្ញុំក៏មិនព្រមឈប់លោកអំជួយជូតស្លាបពីរនេះឲ្យខ្ញុំផងណាខាងក្រៅគឺមានស្លាបពីរផងខ្ញុំសុំទិញទុក អបអត់ចាំខ្ញុំជូតឲ្យ លោកប៉ាអ្នកម៉ាក់ខ្ញុំទិញពីរប្រឡោះនេះទុកឲ្យអ្នកដែលធ្វើប៉ាម៉ាក់ស្លាប់ឲ្យប៉ាម៉ាក់ជន់ពីលើពួកគេពេលនេះមានម្នាក់កំពុងតែទៅសុំទោសម៉ាក់ហើយ ไรយោ ពេលនេះមនុស្សគ្រប់គ្នាដឹងថាលោកតោះគ្នាជាមួយនឹងខាងជិញធាន មិនអីទេបែបនេះកាន់តែល្អឲ្យគ្រប់គ្នាដឹងថាខាងជិញធានវាកម្រក់ថោកទាបដល់កម្រិតណា កំខឹងអីត្រូវដូចគេទេបដានឹងដាក់ទោស 潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之若讓一切成。 試煉迷思中一邊偷心一邊偷泣，偏偏不會自禁。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。